ដោយយើងឃើញថាវិស័យអចលនទ្រព្យដីធ្លីមានការចម្រើនគួរឲ្យកត់សម្គាល់នៅពេលនេះបច្ចុប្បន្នខ្ញុំបានដំណើរការបើកនៅគម្រោងជាច្រើនដែលជាលក្ខណៈងាយស្រួលដើម្បីផ្ដល់ជូនអតិថិជនក៏ដូចជាសិល្បករសិល្បករនីទាំងអស់ក្នុងរាជធានីកម្ពុជាទទួលបាននៅដីឡូដែលមានតម្លៃសមរម្យបំផុតតាមទស្សនៈគម្រោងដីឡូលំនៅឋានបណ្ឌិតសុវណ្ណភូមិជាមួយអ្នកចុះគម្រោងដំណើរឋានបណ្ឌិតសុវណ្ណភូមិមានទីតាំងស្ថិតក្នុងខណ្ឌកំពូលរាជធានីភ្នំពេញនៅទន់មុខផ្សារបាយចានដែលជាតំបន់កំពង់អភិវឌ្ឍមានរោងចក្រសហគ្រាសនិងជាទីប្រជុំជនបាននេះយើងកំពុងដំណើរការគម្រោងទី9លើផ្ទៃដីជាង9ហិកតាមានចំនួន450ឡូដែលមានទីតាំងចូលតាមផ្លូវក្រវ៉ាត់ក្រុងលេខ42ទំហំ50ម៉ែត្រជិតបុរីសង្គមថ្មីដែលកំពុងអភិវឌ្ឍលើផ្ទៃដីជាង1000ហិកតាចម្ងាយប្រហែល800ម៉ែត្រពីគម្រោងនិងស្ថិតនៅចម្ងាយ1គីឡូម៉ែត្រពីផ្លូវលបឿនលឿនភ្នំពេញព្រះសីហនុគម្រោងយើងខ្ញុំមានរៀបចំផ្លូវបេតុងជាស្រាញ់មានប្រព័ន្ធទឹកភ្លើងនិងប្រព័ន្ធលូគ្រប់គ្រាន់អតិថិជនអាចមករំលោះចាប់ពី 40% រហូតដល់ 100% នឹងខ្លាយជាម្ចាស់កម្មសិទ្ធិស្របច្បាប់ជាពិសេសក្នុងឆ្នាំថ្មីឆ្នាំ2020នេះគម្រោងដីឡូវណ្ណេសវណ្ណភូមិយើងខ្ញុំនឹងមានការបញ្ចុះតម្លៃពិសេសសូមគុំបារម្ភអតិថិជនអាចទទួលប្លង់ស្របច្បាប់ 100% មានទំនុកចិត្តខ្ពស់